นานาจะตักมาจูนอมខ្ញុំចង់មកចូលចែចូវស្ដីដណ្ដឹងកូនស្រីរបស់អ្នកនឹងឲ្យកូនប្រុសរបស់ខ្ញុំព្រោះថាគេបានរៀនសូត្រជាមួយគ្នាគេបានស្គាល់ចិត្តស្គាល់ថ្លើមគ្នាអស់ហើយព្រោះគេមានអនុស្សាវរីយ៍ច្រើនខ្ញុំមិនចង់គេខូចចិត្តទេខ្ញុំចង់សួរចិត្តអ្នកតើអ្នកយល់មិនដែរចាខ្ញុំមិនថាអីទេអ្នកកូនស្រីខ្ញុំក៏ធ្លាប់និយាយប្រាប់ខ្ញុំដែរថាកូនប្រុសរបស់អ្នកនេះមានអត្តចរិតល្អនិយាយអញ្ចឹងតើអ្នកស្រុកខាងណាដែរស្រុកទេខ្ញុំគឺនៅខាងព្រៃវែងយើងនេះឯងអ្នកព្រៃវែងខ្ញុំមិនអាចកូនខ្ញុំទេអ្នកព្រៃវែងសេដ្ឋកិច្ចមិនល្អពូចោលលួចចោលផ្លាន់កាប់ចាក់សុំទៀនក្រក៏ក្រទៅទៅម៉ែណៃអូនកុំឲ្យអីមនុស្សមិនល្អទេម៉ាក់មិនកុំទៅម៉ាក់ម៉ាក់មិនឲ្យទេមិនកុំយកទៅក្នុងឆាប់ទៅមិនកំទៅពីមុនវាជារឿងអតីតកាលទេតែឥឡូវវាមិនមែនអញ្ចឹងទេណាអ្នកឥឡូវសុទ្ធតែជាមនុស្សល្អទាំងអស់តែខ្ញុំប្រកាន់ភ្ជាប់ខ្ញុំស្អប់អ្នកព្រៃវែងសុទ្ធតែអ្នកមិនល្អទាំងអស់ឆាប់ទៅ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 មិនដែរកូនអត់អីទេពុកអញ្ចឹងយើងទៅផ្ទះសិនណាតោះយើងទៅកូនអញ្ចឹងខ្ញុំសុំមិនលៀមអីអញ្ចឹងខ្ញុំលាសិនហើយអ្នកមើលរុករៀងអ្នកព្រៃវែងចុះចង់មកតម្រង់កូនគេស្អប់ណាស់ខ្ញុំស្អប់អ្នកព្រៃវែងណាស់បងចិត្តនេះកុំអោបខ្ញុំជួបឯសោះអ្នកព្រៃវែងខ្ញុំអ្នកព្រៃវែងតើអាក្រង់ត្រង់អាទៅពងរត់ខ្ញុំចេញពីបើឲ្យខ្ញុំរស់នៅក្រំចំបាយមដេចមិនមើលចិត្តមើលគំនិតធៀបពិតចឹងស្ដាយខ្ញុំឈឺណាស់ឈឺហួថ្លៃយកគ្រឿងព្រៃវែងមកបដិញស្នេហា